អនុញ្ញាតគោរពនឹងជម្រាបសួរត្រង់ពុកម៉ែបងប្អូននៅតែងតែនិយមតាមដានបព័រមាននៅក្នុងបណ្ដាញសង្គម YouTube ជាទីមេត្រីនៅក្នុងវេលាខណៈនេះដែរខ្ញុំបាទលើកយកនៅអត្ថបទព្រមានថ្មីមួយទៀតហើយដែលមានចំណងជើងថាសកម្មភាពកងទ័ពចាញ់សង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់តែមុននឹងឈានចូលត្រង់ខ្លឹមសារនៃអត្ថបទខាងក្រោមសូមពុកម៉ែបងប្អូនកុំភ្លេចចុច Subscribe Like និង Share ម្នាក់មួយដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទអញ្ញាធរគ្រប់លំដាប់ថ្នាក់កំពុងតែចុះជួយអន្តរាគមន៍សង្គ្រោះប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់ទឹកភ្លៀងហើយសូមអំពាវនាវឲ្យបងប្អូនប្រជាពលរដ្ឋដែលរស់នៅតាមបណ្ដាលបាអូព្រំដែនកម្ពុជាថៃមេត្តាប្រុងប្រយ័ត្នខ្ពស់ជៀសវាងបាទយថាហេតុកើតឡើងព័ត៌មានតកតងក្នុងសេចក្តីប្រកាសព័ត៌មានរបស់ក្រសួងធនធានទឹកបានឲ្យដឹងថាអនុវត្តទៅតាមបទបញ្ជារបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាក្នុងសម័យប្រជុំពេញអង្គគណៈរដ្ឋមន្ត្រីកាលពីថ្ងៃទី9ខែតុលាឆ្នាំ2020និងយោងតាមការវិវត្តជាក់ស្ដែងនៃស្ថានភាពអាកាសធាតុបញ្ជាក់ថាកម្ពុជាកំពុងស្ថិតនៅក្នុងតំបន់សម្ពាធទាបហើយក៏កំពុងបន្តទទួលឥទ្ធិពលនៃប្រព័ន្ធសម្ពាធទាប LTCZ បាទទន្ទឹមនឹងនោះសម្ពាធទាបបាសកម្មបើនៅចុងនៃប្រព័ន្ធសម្ពាធទាបនឹងវិវត្តប្រែប្រួលជាបន្តបន្ទាប់លក្ខណៈបែបនេះនឹងបង្កឲ្យស្ថានភាពអាកាសធាតុកម្ពុជាភ្លៀងធ្លាក់បន្តច្រើនបាទថ្ងៃទៅមុខទៀតក្នុងកម្រិតពីមធ្យមទៅច្រើនដែលធ្វើឲ្យបណ្ដាខេត្តភាគពាយ័ព្យនិងភាគខាងជើងស្ថិតក្នុងភូមិសាស្ត្រជាប់ជួរភ្នំដងរែកនិងជួរភ្នំក្រវាញអាចបន្តមានចំនួនទឹកភ្លៀងបន្ថែមទៀតអំឡុងពេលជាមួយគ្នានោះនៅតំបន់មាត់សមុទ្រនិងលើផ្ទៃសមុទ្រអាចមានភ្លៀងខ្យល់បក់បោករលកបាទលាយឡំនឹងរលកពពកបញ្ចឹងសម្រាប់អត្ថបទព្រមានតកតងទៅនឹងអត្ថបទខាងលើសូមពុកម៉ែបងប្អូនជ្រាបជាព័ត៌មានបាទថាកម្ពុជាយើងនឹងនៅបាទអាចនឹងមានភ្លៀងធ្លាក់ពីកម្រិតបាក់ខ្សោយទៅច្រើនបាទមានដូចជានៅតំបន់បាទជួរភ្នំដងរែកបាទក៏ដូចជាភ្នំក្រវាញនិងនៅតំបន់មាត់សមុទ្រក៏អាចនឹងមានភ្លៀងធ្លាក់មិននៅលើផ្ទៃសមុទ្របាទនឹងមានរលកបាទធំធំផងដែរបញ្ចឹងបាទយើងចូលរួមបាទការពារខ្លួនបាទទាំងអស់គ្នាវាអាចនឹងកើតឡើងជាយថាហេតុបាទដូចជានៅតំបន់មួយចំនួននៃប្រទេសកម្ពុជាយើងបាទអញ្ចឹងសម្រាប់អត្ថបទព្រមាននេះក៏មានតែប៉ុណ្ណឹងខ្ញុំបាទសូមអរគុណសូមគោរពលា